យន្ត8ទិសគូម៉ារ៉ាតុនដណ្ដើមដុំមាសវគ្គផ្ដាច់ព្រាត់ទឹកទី1 បាទទឹកទី1អាអាទិទេពឆក់ឆ្វេងមួយទាត់ជើងក្រោមផុតធាក់ពីកំរៀងអមកទៀតចូលស្ដាំចាប់អើយជង្គង់របស់កំរៀងកាច់ជង្គង់របស់កំរៀងជង្គង់អាទិទេពជង្គង់កំរៀងជង្គង់អាទិទេពជង្គង់កំរៀងបាទជង្គង់មួយទៀតលោកអញ្ញាកដាញែកបំបែក ដើរចូលពីអាទិទេពធាក់ចេញពីកំរៀងអចូលស្ដាមរបស់អាទិទេពជង្គង់របស់គេជង្គង់កំរៀងជង្គង់កំរៀងបាទជង្គង់អាទិទេពជង្គង់អាទិទេពជង្គង់កំរៀងលោកអញ្ញាកដាញែកបំបែកឆក់ឆ្វេងរបស់អាទិទេពវាយស្ដាមរបស់អាទិទេពជង្គង់កំរៀងជង្គង់អាទិទេពជង្គង់កំរៀងជង្គង់អាទិទេពបាទលើកខ្ទាស់ជាប់លោកអញ្ញាកដាញែកបំបែក ដើរចូលទៀតធាក់កាត់អីយបាទចូលឆ្វេងបាត់ហើយ កុស1 បាទរាប់ ពីរ បាត់ទៅហើយ 3 4 5 6 7 8បន្តការប្រកួត បាទទៅហើយវាយឆ្វេងឆ្វេងរបស់អាទិទេព កុស បាទរាប់ជាលើកទី 1 2 3 4 5 6 7 2បាទចាប់សពគ្រប់ហើយពីទឹកអាទិទេពយកដុំមាសបាត់ហើយអូយយបាទលោករីគីបាទអ្វីដែលមិនគួរឲ្យជឿបាទតែឥឡូវគឺបាទកុំជឿយើងជឿ បាទ អញ្ចឹងហ៎ គេថាទៅរួចទៅទៅមិន បាទ រួច ទៅមិនរួចគឺប្រឹងទៅ ប្រឹងខំប្រឹងទៅតែ បាទគេ នៅ សួរធ្វើ តែទៅមិនរួច កើតអត់បាទបើ ធ្វើ ធ្វើ កើត មិនកើតយើងប្រឹងធ្វើ បាទ នេះពីទឹកបាទអតិទេពបំបែកកំណត់ត្រាបាទដោយផ្ដួលសិស្សច្បងទាំងពីរជុំជុំទី1ផ្ដួលកីឡាករខេមចាន់ទឹក1ជុំទី2កំរៀងមិននៅទេបាទទឹកមួយដូចគ្នានេះមកដៃបៃឆ្វេងមួយទៀតដែលធ្វើឲ្យលោកអញ្ញាកដារាប់បាទកន្លែងនេះជាលើកទី2បាទបង្គ្រប់10បញ្ចប់ការប្រកួតដោយសារតែកំរៀងនៅវង្វេងអូយយ